ជួបហួរយូរហើយហើយក៏ចង់សួរហួរមកមកចំណុចមួយដែរក្នុងវីដេអូខ្ញុំថត4នាក់ហ្នឹងមើលទៅហួរនឹងម៉ារីគឺថាចាប់ដៃគ្នាអត់តម្លាក់ដៃសោះហ្មងកើតអីពេលក្នុងវីដេអូហ្នឹងអញមើលម្ដងទៀតតែអើយពីរនាក់ហ្នឹងមិនមែនអត់តម្លាក់ដៃផង និយាយទៅម៉ារីគាត់ញ៉ាំច្រើនអញ្ចឹងអញ្ចឹងទៅគាត់លក្ខណៈថាគាត់រៀងទុនអញ្ចឹងគាត់ត្រូវការផ្អែកយើងអញ្ចឹងព្រោះមានអ្នកផ្អែកមានតែខ្ញុំ អូ ណា ពេលនោះម៉ារីចេញពីចេញពីផាប់ បាទហ្នឹងហើយ ផឹកប៊ីហ៎ បាទ អឺអញ្ចឹងចាំមកថៃដូចខ្ញុំបាននិយាយចឹងរាល់ដងពីរអ្នកហ្នឹងមើលទៅអត់មានស្និទ្ធស្នាលមួយគ្នាអីទេយល់ទៅអ្នកដតីហ្មងចុះហេតុអីក៏មីម៉ារីចាប់ដៃហួរជាប់ហ្មងធ្វើដូចស្និទ្ធស្នាលមួយគ្នាដោយសារតែមីម៉ារីជ្រុលយ៉ាគេដាក់ដាក់ជ្រុលណាអ្នកទាំងអស់គ្នាអញ្ចឹងហើយពេលដែលគេនិយាយអីគេតុនទៅចាប់ដៃចេះហើយអូបាយគ្នាប្រហែលថ្ងៃមកវិញនេះពាក់ពេជ្រ ពេជ្រ5ដុល្លារ អីណែអត់ទេពេលពេលខ្លះបងសួរតាមត្រង់ហ្មងការលេងខ្លួនបែបមិនដែរបានអូនឯងពាក់ប្រភេទហ្នឹងមកពីច្រាប់ប្រភេទហ្នឹងគឺមនុស្សស្រីពាក់អូន និយាយទៅយើងវាមិនដឹងមិនដែរយើងវាស្រឡាញ់បែបប្រភេទចឹងចឹងណាយើងស្រឡាញ់បែបការតែងខ្លួនចឹងចឹង អញ្ចឹង បាទ តែបងថាខ្សែដៃកន្លែងវាសមជាមួយជាតិបងសមមួយជាតិបងជាងកន្លែងយល់អត់ហើយមួយថ្ងៃហ្នឹងទៅណាមិនអត់ដែរឃើញអញ្ចឹង មួយថ្ងៃហ្នឹងមែន អឺ អឺដោយសារតែ ចា អត់ទេដោយសារតែអត់ឃើញឆាតមហាអញ្ចឹងយើងគិតថាពួកគាត់រវល់អីចឹងទៅក៏យើងមិន អត់ដែរឃើញឆាតមហាឆាតទៅដល់ភៀមនៅណាហួរនៅខេត្តទឹកសមុទ្របង យើងលក្ខណៈថាយើងវា fresh ពេកយើងបរិយាព្រមបើកវីដេអូឲ្យខ្ញុំហ្នឹង ឈប់ខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ឈួតជាមួយមីក្រែម5រៀលនេះនេះ5រៀល20000លុយខ្មែរអូយលាបចូល5ខែនេះវាអត់អស់ខ្ញុំឆ្ងល់ហើយលាបចូល5ខែនេះវាមិនអស់ខ្ញុំឆ្ងល់នេះណែនាំឲ្យទាំងប្រុសទាំងស្រីប្រើជាមួយនឹងក្រែមហងនេះទៅអ្នកទាំងអស់គ្នាអឺអឺព្យាបាប្របែមាត់ហើយមកជុំឯងអាងមកបងបងស្រីស្រីដែលមានចុងនីនីខ្មៅហ្នឹងណាក៏លាបបានដូចគ្នាឲ្យនីនីឡើងស៊ីចម្ពូអ្នកទាំងអស់គ្នាសូម្បីតែប្របែមាត់របស់យើងនេះណាចាបញ្ជាក់ណាក្រែមនេះគឺជាក្រែមព្យាបាលប្របែមាត់នេះក្រហមមិនក្រហមចាហើយស្រាប់ពេលក៏មិនស្រាប់ឡើយបែបចេញមកល្មមហ្មងចេញមកបែបស្រីក្មេងក្មេងខ្ជូតខ្ជូតទេអ្នកទាំងអស់គ្នាហើយបែបអាលងអាលងអញ្ចឹងណាអូយអ្នកទាំងអស់គ្នាខ្ញុំខ្ញុំពិតជាចង់ឲ្យអ្នកទាំងអស់គ្នាទិញប្រើម្ដងម្ដងម្នាក់ថ្លៃតែ20000ទេតែ20000ខ្ញុំហ៊ាននិយាយថាគឺល្អខ្លាំងចាហ្នឹងឯងអ្នកទាំងអស់គ្នាមិនបាច់ថាពេលដែលអស់លាអស់លាទេពេលដែលលាបែបហ្នឹងណាអ្នកគ្នាញ៉ាំទឹកញ៉ាំបាយឬក៏ធ្វើអីក៏ដោយបាត់ជាគឺថាប្របីមាត់របស់យើងគឺនៅជាប់ពណ៌ដដែលដោយសារតែពណ៌ក្រែមគឺជាពណ៌ដែលព្យាបាលប្របីមាត់របស់អ្នកទាំងអស់គ្នាហើយមួយទៀតរៀបចូលគេងណារៀបចូលគេងងូតទឹកវិញឲ្យហើយខ្ញុំចូលចិត្តប្រើណាស់ដោយសារតែពេលដែលងើបមកខ្ញុំឃើញប្របីមាត់របស់ខ្ញុំស៊ីចម្ពូបែបលក្ខណៈចេញមកឈុកឈុកដល់បេះខ្ញុំហ៊ាននិយាយថាតែ20000នេះគឺដល់បេះខ្លាំងហ្មងអ្នក